ក្រោយតួឯកសំខាន់របស់ហងមាសគឺលោកព្រាបសវត្ថិនិងខេមរៈស្រីមុនចាក់ចេញទៅលោកនីរតនាអាចឡើងជាតួឯកបានលោកនោះសពមិននិយាយថាលោកនីរតនាអាចជំនួសលោកព្រាបសវត្ថិនិងលោកខេមរៈស្រីមុនដែលចាក់ចេញពីហងមាសនោះបាននោះទេក៏ប៉ុន្តែអតីតតារាចម្រៀងហងមាសរូបនេះសង្កត់ថានៅក្នុងចំណោមតារាប្រុសទាំងអស់របស់ផលិតកម្មនេះនៅឆ្នាំ2024គឺលោកនីរតនាគ្រាន់បើជាងគេលោកនូសិបបានប្រាប់នគរធំកាលពីពេលថ្មីៗនេះថានិយាយទៅតាំងពីហងមាសអត់ពីព្រាបសវត្ថិនិងខេមរៈស្រីមុនឥឡូវខ្ញុំមើលឃើញមានតែនីរតនាទេក្រាន់បាយជាងគេរតនាមានបច្ចេកទេសច្រៀងល្អហើយរូបសម្បត្តិប៉ុណ្ណឹងក៏ស័ក្តិសមជាអ្នកសិល្បៈម្នាក់ដែរលោកនីរតនាបានជ្រកនៅហងមាស79ឆ្នាំហើយបន្ទាប់ពីលើកពាន Cambodian Idol រដូវកាលទី1កាលពីថ្ងៃទី1ខែ11ឆ្នាំ2015ហើយរូបគេក៏ធ្លាប់ឈានទៅថតភាពយន្តដើម្បីឲ្យមានសកម្មភាពសិល្បៈកាន់តែច្រើនដែរតារាចម្រៀងដែលមានដើមកំណើតមកពីខេត្តកំពង់ធំនិងមានឈ្មោះដើមថានីម៉ាប់រូបនេះមិនធ្លាប់ច្រៀងបទប្រភេទខ្ពស់ខ្ពស់បំផុតទេក៏ប៉ុន្តែរូបគេមានសម្លេងផ្អែមនិងច្រៀងថ្នមហើយបានរៀបការប្រពន្ធជាកូនអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភគឺអ្នកនាងហេងសវណ្ណភ័ណាកាលពីថ្ងៃទី18ខែមករាឆ្នាំ2019និងពេលនេះមានកូន3នាក់គឺស្រី2នាក់និងប្រុស1នាក់ប្រពន្ធបានឥដឹងថាស្របពេលដែលតារាប្រុសស្រីរបស់ហងមាសបានដើរចេញពីផលិតកម្មនេះបន្តបន្តុយគ្នាក៏ព្រោះតែតារាច្រើនពេកអត់បត់ចម្រៀងច្រៀងនោះលោកនីរតនាគឺស្ថិតនៅក្នុងបញ្ជីដែលហងមាសបន្តប្រើប្រាស់តទៅទៀតក៏ប៉ុន្តែការដែលតកែហងមាសមិនទាំងតារាប្រុសជើងខ្លាំងរូបណាដើម្បីមកជំនួសតំណែងព្រាបសវត្ថិនិងខេមរៈស្រីមុននោះមិនមែនម្ចាស់ផលិតកម្មរូបនេះទុកចិត្តសមត្ថភាពនីរតនា 100% ថាអាចជំនួសអតីតតារាជើងខ្លាំងទាំងពីរដែលធ្លាក់នៅក្នុងកណ្ដាប់ដៃ Galaxy បាននោះទេក៏ប៉ុន្តែអាចមកពីអ្នកអកញាចង់បើកផ្លូវឲ្យតារាជើងថ្មីថ្មីដែលជ្រើសរើសបានពីការប្រឡងចម្រៀងនោះគឺមានឱកាសឡើងកូនពេញម្ដងបើទោះបីជាពេលនេះគេនៅតែមិនទាន់ឃើញហងមាសជ្រើសបានតារារូបណាដែលមានសមត្ថភាពប្រហាក់ប្រហែលទៅនឹងលោកព្រាបសវត្ថិក្រោយពីប្រឹងជ្រើសរើសតារាចម្រៀងអស់រយៈពេល10ឆ្នាំមកហើយក្តីថ្មីត្បិតតែលោកនូសិបថាលោកនីរតនាមានប្រៀបជាងគេនៅហងមាសពេលដែលគ្មានលោកព្រាបសវត្ថិនិងលោកខេមរៈស្រីមុនក្តីក៏ប៉ុន្តែមហាជនបានលើកឡើងថាលោកថែថៃលោកលឹមតិចម៉េងនិងលោកថសុភិតិជាដើមក៏មានแฟนๆច្រើនដែរក៏ប៉ុន្តែបញ្ហាសំខាន់គឺហងមាសពេលនេះមានតារាច្រើនជាងអ្នកនិពន្ធហេតុនេះបើទោះបីជាពួកគេមានសមត្ថភាពខ្លាំងប៉ុណ្ណាតែបើគ្មានបទច្រៀងតើឲ្យល្បីយ៉ាងម៉េចទៅជាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី1ដែលតកតងទៅនឹងតារាចម្រៀងនីរតនាគឺត្រូវបានតារាជើងចាស់របស់ហងមាសគឺលោកនូសិបលើកឡើងថាបន្ទាប់ពីលោកព្រាបសវត្ថិនិងលោកខេមរៈស្រីមុនចាក់ចេញពីហងមាសទៅគឺមានតែលោកនីរតនាម្នាក់ប៉ុណ្ណោះដែលលោកនូសិបមើលឃើញថាគ្រាន់បើជាងគេចារដូច្នេះយើងមានតែរងចាំតាមបាទេសនាថាតើបន្តិចទៀតលោកនីរតនាគឺពិតជាអាចជំនួសតំណែងតួឯកលោកព្រាបសវត្ថិនៅផលិតកម្មហងមាសបានដែរឬក៏យ៉ាងណាចា៎ហើយសម្រាប់ព័ត៌មានទី1នេះដែរនឹងខ្ញុំក៏សូមធ្វើការបញ្ចប់តែប៉ុណ្ណេះសិននិងសូមបង្ហាញរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានស្ដាប់ក៏ដូចជាទេសនាព័ត៌មានទី2ជាបន្តក្រោយពីភរិយាសម្រាប់កូនរួចអន្តិតសានសុជាសន្យាថានឹងធ្វើរឿងមួយនេះចំពោះកូនប្រុសអតីតសង្ឃលោក3គឺលោកសានសុជាកាន់តែមានក្តីសុខក្រោយពីទទួលបានចំណងដៃកូនប្រុសដំបូងបន្ទាប់ពីបានរៀបការប្រមាណ7ឆ្នាំមកអ្វីដែលគួរចាប់អារម្មណ៍បើទោះបីជារស់នៅប្រទេសអូស្ត្រាលីក្តីក៏ប៉ុន្តែលោកសានសុជាសន្យាថានឹងមិននិយាយភាសាអង់គ្លេសរហូតដល់កូនប្រុសចូលសាលារៀន
អ្នកគាំទ្រជាច្រើនដែលស្រឡាញ់ចូលចិត្តការចែករំលែកព្រះធម៌របស់លោកគ្រូសានសុជាបានបង្ហាញការសាទរចំពោះការទទួលបានចំណងដៃកូនប្រុសដ៏គួរឲ្យស្រឡាញ់ដែលលោកគ្រូបានដាក់ឈ្មោះថាសុជាតដែលលោកគ្រូសានសុជាបានបញ្ជាក់ថាឈ្មោះកូនប្រុសរបស់លោកគឺមិនមានស្រៈនោះទេអ្វីដែលគួរឲ្យសរសើរបើទោះបីជារស់នៅបរទេសក្តីតែលោកសានសុជាបានលើកឡើងថាលោកចង់ឲ្យកូនប្រុសចេះភាសាខ្មែរឲ្យបានច្រើនពលលោកនឹងដាក់បំរាមនៅក្នុងផ្ទះដោយឲ្យក្រុមគ្រួសារសាច់ញាតិក៏ដូចជាអ្នកមកលេងទាំងអស់គឺត្រូវតែនិយាយភាសាខ្មែរជាមួយកូនប្រុសលុះត្រាតែកូនចូលសាលារៀនក៏ព្រោះតែលោកចង់ឲ្យកូនប្រុសចេះភាសាខ្មែរជាមុននៅក្នុងនោះអន្តិតសានសុជារំពឹងថាការធ្វើរឿងមួយនេះចំពោះកូនប្រុសនឹងបានសម្រេចបើទោះបីជាមិនបាន 100% ក្តីក៏ព្រោះតែលោកសង្កេតឃើញនៅបរទេសក្មេងខ្លះអាយុ8ឆ្នាំហើយមិនចេះនិយាយមិនថាភាសាខ្មែរឬភាសាអង់គ្លេសនោះទេលោកសានសុជាបាននិយាយថាមូលហេតុដែលលោកធ្វើបែបនេះគឺដោយសារតែលោកចង់ឲ្យកូនប្រុសចេះសរសេរភាសាខ្មែរនិងមានទំនាក់ទំនងល្អជាមួយជនជាតិខ្មែរមិនថាខ្មែរនៅបរទេសឬក៏ខ្មែរនៅក្នុងប្រទេសនៅពេលដែលរូបគេធំឡើងប៉ុន្តែយ៉ាងណាការទទួលបានលទ្ធផលល្អបែបណាអាលោកមិនទាន់ហ៊ានរំពឹងខ្ពស់នោះទេគឺមានតែរង់ចាំតាមដានបន្តទៀតការលើកឡើងរបស់លោកគ្រូសានសុជាក៏បានធ្វើឲ្យមហាជនដែលជាអ្នកគ្រប់គ្រងបលគ្រូពេញចិត្តនឹងគាំទ្រជាច្រើនផងដែរចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2នេះដែរក៏បានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះនេះខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានសំណាប់ក៏ដូចជាទស្សនៈចាហើយប្រសិនបើមានកំហុសខុសឆ្គងដែលកើតឡើងនៅត្រង់កន្លែងណាមួយដោយអចេតនានោះក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនេះខ្ញុំផងខណៈពេលនេះដែរនេះខ្ញុំសូមអរគុណនិងសូមជម្រាបលា